យុវជនតែងតែមានចរិតឆេវឆាវចង់ទទួលបានជោគជ័យក្នុងពេលដ៏ឆាប់រហ័សចំពោះរឿងនេះលោកស៊ីបានពោដាស់តឿនទុកនៅក្នុងគម្ពីរតៅតែងគេចំពោះទី24ថាអ្នកដែលឈរចំអើជើងនឹងឈរមិនបានយូរអ្នកដែលឈានជើងវែងពេកនឹងដើរមិនបានឆ្ងាយឈរចំអើជើងអាចធ្វើឲ្យអ្នកមើលទៅខ្ពស់ឡើងតែអ្នកអាចទ្រាំឈរបានយូរប៉ុណ្ណាឈានជើងវែងក៏ខ្សោយអស់កម្លាំងបានដោយងាយងាយអានដែលបើកមកដោយល្បឿនលឿនវានឹងរត់មកបុកបង្កើតជាឧបតហេតុមុននឹងទៅដល់គោលដៅអ្នកត្រូវចំណាយពេលសាងមូលដ្ឋានគ្រឹះឲ្យរឹងមាំដោយឈានទៅមុខយឺតយឺតសន្សំសន្សំនិងប្រុងប្រយ័ត្នកុំចិត្តក្តៅដូចតែឡើយជឿពោលទុកនៅក្នុងគម្ពីរថាដើមឈើធំខ្ពស់ចាប់កំណើតពីកូនឈើផ្ទះខ្ពស់9ជាន់ចេញពីដីដុំមួយឥដ្ឋមួយដុំការធ្វើដំណើររាប់រយគីឡូម៉ែត្រចាប់ផ្ដើមពីជំហានដំបូងសូមឲ្យមានជំនឿថានៅថ្ងៃណាមួយអ្នកត្រូវទៅដល់គោលដៅតែក្នុងកំឡុងពេលធ្វើដំណើរឆ្ងាយនៅក្នុងជីវិតមានចំណុចពិចារណាដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងគម្ពីរតៅតេងគីជំពូកទី56ពោលទុកថាកាត់បន្ថយភាពឆ្លៀសវៃដើម្បីទប់ស្កាត់ទំនាស់កាត់បន្ថយពន្លឺចែងចាំងនិងងាយស្រួលឃើញទលីបើអ្នកសម្ដែងភាពឆ្លាតវៃជ្រុលពេកទៅអ្នកក៏អាចចាក់ទំនុះចិត្តរបស់អ្នកដទៃបើអ្នកបញ្ចេញរស្មីភ្លឺចែងចាំងជ្រុលពេករស្មីរបស់អ្នកនឹងចាំងភ្នែកមនុស្សហើយតើនរណានឹងទ្រាំមើលអ្នកបានទៅដោយពាក្យស្លោកបានពោលថាតាមពិតគេចង់ឲ្យយើងបានល្អតែបវរខ្លាំងពេកគេនឹងស្អប់ជោគធ្វើល្អតែពូកែពេកនឹងកើតគ្រោះកុំមានអ្នកណាម្នាក់ពុំមានអ្នកណាម្នាក់ចង់ឃើញយើងពូកែជ្រុលពេកទេហេតុដូច្នេះហើយនៅពេលចាប់ផ្ដើមធ្វើការគោលដៅមិនមែនបង្កើតភាពឆ្លាតពូកែយ៉ាងឆាប់រហ័សនោះទេតែសូមធ្វើឲ្យខ្លួនជាប់ដីតាមរយៈការងារពិតប្រាកដប្រយ័ត្នប្រយែងកុំទៅបំបាក់មុខឬក៏បង្អាប់អ្នកណាម្នាក់នេះគឺជាការសង្រួមចិត្តឬហៅតាមព្រះពុទ្ធសាសនាថាការសន្សំបារមីដែលនៅក្នុងព្រះត្រៃបិដកបានពោលថាមនុស្សទូទៅតែងតែគិតខុសថាបារមីគឺអំណាចតែតាមពិតបារមីមានន័យថាអ្នកបានប្រព្រឹត្តរហូតដល់អ្នកដទៃគោរពនិងបដិបត្តិតាមអ្នកមានបារមីទោះជាអស់កម្លាំងក៏នៅមានមនុស្សកោតសរសើរនៅខណៈដែលមនុស្សមានអំណាចខ្លាយទៅជាទីគោរពក្នុងពេលដែលខ្លួននៅមានឥទ្ធិពលប៉ុណ្ណោះថ្ងៃណាមួយពេលអស់អំណាចអ្វីៗគ្រប់យ៉ាងក៏រលីងទៅតាមគ្នាបារមីទើបជាធាតុដ៏សំខាន់នៅក្នុងការរុញច្រានឲ្យឆ្ពោះទៅរកភាពជោគជ័យនិងគុណសម្បត្តិផ្សេងៗជាដើមមុខមាត់ស្អាតមានការសិក្សាខ្ពស់វងត្រកូលល្អមានយុសៈនិយាយរួមមានតែបារមីម្យ៉ាងមិនបានទេដូច្នេះអ្នកមិនអាចធ្វើប្រងើចំពោះការបង្កើតបារមីឡើយគឺព្យាយាមរហូតទាល់តែខ្លាយទៅជាមនុស្សដែលជន់ទូទៅទទួលស្គាល់លើកា ACO មានប្រយោគមួយពោលថាមុននឹងទេវតាប្រទានភារកិច្ចដ៏ធំឲ្យដល់នរណាម្នាក់ត្រូវវឹកហាត់អបរំឲ្យបានច្រើនជាមុនសិនទេវតាអាចសាក់លបងចិត្តឬក៏អាចចង់សាក់លបងរបស់បើអ្នកគឺរបស់ពិតក៏ឆ្លងកាត់ការពិសោធន៍ដែលឈឺចាប់បានហើយអ្នកក៏មកដល់ចំណុចដែលអ្នកប្រាថ្នាឈានទៅរកឋានៈជាអ្នកដឹកនាំជាន់ខ្ពស់នៅក្នុងអង្គភាពនៃតំណែង CEO នៅពេលមានអំណាចនៅក្នុងដៃអ្នកគួរពិចារណានិងប្រយ័ត្នគ្រប់ពេលវេលាព្រោះអំណាចគឺជាខ្លួនដែលទំពាស៊ីនៅសេចក្តីល្អដូច្នេះត្រូវពិនិត្យខ្លួនឯងថា
តើបានផ្ដល់ភាពសំខាន់ដល់ក្រុមការងារហើយផ្ដល់កិត្តិយសឲ្យក្រុមការងារគ្រប់គ្រាន់ដែរឬទេពីព្រោះភាពជោគជ័យរបស់ការងារកើតឡើងពីក្រុមមិនមែនខ្លួនឯងតែម្នាក់ទេទោះជាអ្នកមានអំណាចខ្ពស់នៅក្នុងអង្គភាពក៏ដោយក៏ពុំមានសិទ្ធិប្រើអំណាចដោយគ្មានហេតុផលដែរហើយព្រមទាំងត្រៀមសិក្សាពីអ្វីល្អថ្មីថ្មីគ្រប់ពេលវេលាដោយសារពិភពលោកនៅពេលបច្ចុប្បន្នរំកិលលឿនជ្រុលពេក CEO ត្រូវមានសេចក្តីសុខជាមួយនឹងការងាររបស់ខ្លួនឯងនិងគោរពការងាររបស់ខ្លួនឯងដូច្នេះគួរយកចិត្តទុកដាក់ចំពោះការងាររបស់ខ្លួនមនុស្សខ្លះពេលបានខ្លាចទៅជាអ្នកធំតាមបំណងហើយក៏ចាប់ផ្ដើមមានសេចក្តីចង់បាននៅតំណែងធំបន្តទៀតឬចង់ខ្លាយជានាយករដ្ឋមន្ត្រីដោយភ្លេចតួនាទី CEO ដ៏សំខាន់បំផុតរបស់ខ្លួនតាមពិតអ្វីគ្រប់យ៉ាងដែលមានមកសុទ្ធតែមានដើមហេតុដែលយើងត្រូវចាយដោះដូរទាំងអស់រឿងខ្លះទទួលបានមុនហើយត្រូវចំណាយពេលក្រោយជួនកាលត្រូវចំណាយច្រើនជាងការទទួលបានក៏មានត្រូវបោកដកចំណូលចំណាយទៅផងបើគួរចាយវិសន្សំសំចៃជាមុនទើបទទួលបានផលនៅពេលក្រោយអ្វីដែលប្រសើរជាងនេះគឺស្រដៀងគ្នានឹងយើងយកលុយទៅផ្ញើធនាគារបន្តិចម្ដងបន្តិចម្ដងជាច្រើនថ្ងៃពេលបូកអត្រាការប្រាក់មើលខ្លាយទៅជាចំនួនលុយដែលច្រើនរហូតនឹកស្មានមិនដល់ CEO ដែលសម្លឹងមើលហេតុការណ៍វែងឆ្ងាយទៅគួននាំអង្គភាពទៅបង្កើតប្រយោជន៍ឲ្យសង្គមប្រៀបដូចមនុស្សម្នាក់ផ្ញើទ្រព្យចូលក្នុងគណនីធនាគារពិសេសឲ្យទៅដល់ក្រុមហ៊ុនលទ្ធផលបានមកវិញគឺមិនភិតភ័យហើយអង្គភាពនឹងទទួលបានប្រយោជន៍ក្នុងរយៈពេលវែងព្រោះសង្គមនឹងជួយគាំទ្រក្រុមហ៊ុនដែលមើលឃើញអំពើល្អដើម្បីសង្គម CEO គួរតែគិតដល់អ្នកដទៃឲ្យបានច្រើនជាងគិតពីខ្លួនឯងហើយចេះប្រួយបារម្ភដល់ក្រុមការងារឲ្យបានជារឿយៗជួយយកអាសាមិត្តភ័ក្ដិរួមការងារមិត្តរួមសង្គមរហូតទៅដល់មិត្តរួមសកលលោកការមានចិត្តជាអ្នកផ្ដល់ឲ្យដោយស្មោះត្រង់នឹងជួយឲ្យអ្នកជួយឲ្យចិត្តរបស់អ្នកមិនទៅទេមានន័យខ្លឹមសារហើយមានសេចក្តីសុខអស់មួយជីវិតទោះជាមិនបាននៅក្នុងតំណែង CEO ក៏ដោយ